ព្រះអម្ចាស់នីកូឡាយដែលជាព្រះអម្ចាស់អឺរ៉ុបដែលបះបោមួយអង្គដែលបានជ្រើសរើសកិត្តិនាមនៅលើផ្លូវដើរបង្ហាញម៉ូដទៅវិញនីកូឡាយទទួលបានងារជាព្របរោះដែលមានក្មេងស្រីច្រើននៅអឺរ៉ុបចង់រៀបការជាមួយព្រះអម្ចាស់បានចាក់ចេញពីគ្រួសារជីវងទៅធ្វើជារ៉ាម៉ូដែលដល់ល្បីសម្រាប់ម៉ាកបឺបរីនិងឌីអរដូច្នេះហើយតើជាប្រវត្តិទ្រង់ទៅជាយ៉ាងណា ហើយតានារីណាដែលមានសំណាងយកឈ្នះបេះដូងរបស់ព្រះអម្ចាស់សង្ហារូបនេះប៉ុន្តែមុននឹងចូលទៅដល់វីដេអូរបស់យើងសូមអ្នកទាំងអស់គ្នាកុំភ្លេចចុចពាក្យ Follow ឬ Subscribe ម្នាក់មួយផងជូនពរជួបតែសំណាងល្អសូមស្វាគមន៍មកកាន់ទឹកដីវេទមន្តនៃប្រទេសដាណឺម៉ាកដែលជាប្រទេសដ៏គួរឲ្យស្រឡាញ់មួយប្រទេសនេះមានប្រវត្តិដ៏គួរឲ្យចាប់អារម្មណ៍និងគ្រួសាររាជវង្សដ៏គួរឲ្យគោរព ប្រទេសដាណឺម៉ាកគឺពោពេញទៅដោយទេសភាពដ៏ស្រស់ស្អាតនិងមានប្រាសាតដែលស្រដៀងនឹងរឿងនិទានហើយនេះជាកន្លែងដែលទំនៀមទម្លាប់ចាស់លាយឡំនឹងជីវិតសម័យទំនើបនៅជាមួយគ្នានៅកណ្ដាលនៃប្រទេសដ៏គួរឲ្យទាក់ទាញនេះអ្នកនឹងឃើញគ្រួសាររាជវង្សដាណឺម៉ាកដែលបន្តពូជពង្សរាជវង្សអស់ជាច្រើនជំនាន់មកហើយគ្រួសាររាជវង្សដាណឺម៉ាកត្រូវបានដឹកនាំដោយស្ដេច Frederick និងមកកសត្រីដ៏ឆើតឆាយរបស់ទ្រង់គឺមានព្រះនាមថាម៉ាក្រេតធូប្រជាជនដាណឺម៉ាកស្រឡាញ់ពួកទ្រង់យ៉ាងស្មោះអស់ពីចិត្តដោយសារតែគុណនិងស្នាមញញឹមដ៏កក់ក្ដៅពីក្សត្ររបស់ពួកគេព្រះមហាក្សត្រមិនត្រឹមតែជាអ្នកគ្រប់គ្រងប៉ុណ្ណោះទេប៉ុន្តែក៏ជានិមិត្តរូបនៃការរួបរួមនិងការបន្តសម្រាប់ជាតិទាំងមូលផងដែរ ព្រះរាជវង្សានុវង្សបានចូលរួមក្នុងការងារសប្បុរសធម៌ក្រុមត្រួតពិធធម៌សិល្បៈនិងនិរន្តរភាពដែលជាហេតុធ្វើឲ្យទ្រង់ក្លាយជាគំរូសម្រាប់ប្រទេសទាំងមូលតែម្ដងនៅពេលដែលយើងទាំងអស់គ្នាបានស្វែងយល់ពីវប្បធម៌ពិសេសរបស់ប្រទេសដាណឺម៉ាកយើងនឹងឃើញថាឥទ្ធិពលរបស់រាជវង្សគឺពិតជាអស្ចារ្យនិងគួរឲ្យចាប់អារម្មណ៍បំផុតមួយប្រជាជនទាំងមូលមកជួបជុំគ្នាដើម្បីអបអរឱកាសពិសេស ដូចជាពិធីជប់លៀងរដ្ឋធំនិងក្បួនដង្ហែចម្រុះពណ៌ដោយអារម្មណ៍នៃការរួបរួមគ្នានិងមោទនភាពរបស់ពួកគេទាំងមូលធ្វើឲ្យមានឋានៈជារាជវង្សក៏ដោយក៏គ្រួសារមានភាពចុះសម្រុងគ្នានិងភ្ជាប់ការតាក់ទងជាមួយប្រជាជនរបស់ពួកទ្រង់បានយ៉ាងល្អដែលធ្វើឲ្យមនុស្សគ្រប់គ្នាមានអារម្មណ៍ថាខ្សែរាជវង្សគឺជាផ្នែកមួយនៃគ្រួសាររបស់ពួកគេផងដែររាជវង្សវ័យក្មេងម្នាក់ដែលទទួលបានការចាប់អារម្មណ៍នោះ គឺព្រះអម្ចាស់នីកូឡាយនីកូឡាយប្រសូតនៅឆ្នាំ1999ក្នុងគ្រួសាររាជវង្សដាណឺម៉ាកព្រះបិតារបស់ព្រះអង្គមានព្រះនាមថាចូឈីមគឺជាប្រជាបុត្រទី2របស់ព្រះមហាក្សត្រយ៉ានីនៃប្រទេសដាណឺម៉ាកវែនយ៉ាលីគឺជាព្រះនាងចិនដំបូងគេបង្អស់នៅអឺរ៉ុបហើយក្នុងនាមជាចៅប្រុសច្បងរបស់មហាក្សត្រីនីកូឡាយគឺជាអ្នកបន្ទាប់ក្នុងជួរសម្រាប់រាជបល្ល័ង ដែលផ្ដល់ទ្រង់នូវអត្ថប្រយោជន៍យ៉ាងសំខាន់នៅក្នុងប្រទេសមួយនេះតែទោះបីជាបែបណាក៏ដោយជីវិតគ្រួសាររបស់នីកូឡាយមិនតែងតែងាយស្រួលនោះទេមានដើមបិតារបស់ទ្រង់បានលែងលះគ្នានៅពេលដែលទ្រង់មានព្រះជន្ម6ព្រះវស្សាទោះបីជាមានការខិតខំប្រឹងប្រែងរបស់អ្នកទាំងពីរក្នុងការរួមរស់ជាមួយឪពុកម្ដាយក៏ដោយការលែងលះគ្នានេះបានជះឥទ្ធិពលដល់នីកូឡាយយ៉ាងខ្លាំង ដែលធ្វើឲ្យទ្រង់កាន់តែមានការបះបោរនិងមិនសូវចាប់អារម្មណ៍លើផ្លូវប្រពៃណីរបស់ទ្រង់នោះទេដំបូងនីកូឡាយបានបង្ហាញការសន្យាដ៏អស្ចារ្យក្រោមការរំពឹងទុករបស់គ្រួសាររាជវង្សទ្រង់ពូកែខាងកីឡាផ្សេងៗដូចជា ហែលទឹកជិះស្គីនិងបាល់អោបហើយទ្រង់ក៏រៀនបានល្អផងដែរនីកូឡាយថែមទាំងមានឱកាសធ្វើជា DJ ភ្ញៀវក្នុងកម្មវិធីវិទ្យុដាណឺម៉ាកទៀតផងបន្ទាប់ពីបញ្ចប់វិទ្យាល័យព្រះអម្ចាស់បានចូលរៀននៅសាលា Royal Dennis Army Academy ដែលបានរៀបចំដោយគ្រួសាររាជវង្សទុកជាមុនដើម្បីឃើញពីប្រវត្តិរបស់ទ្រង់នីកូឡាយមានជម្រើសជាច្រើនសម្រាប់អនាគតរបស់ខ្លួនរួមទាំងអាជីពដែលមានសក្តានុពលនៅក្នុងជួរកងទ័ពឬអាជីវកម្មផ្សេងៗមានពេលមួយនីកូឡាស់បានធ្វើការសម្រេចចិត្តដ៏គួរឲ្យភ្ញាក់ផ្អើលក្នុងកំឡុងពេលនៃពិធីចូលឆ្នាំថ្មីរបស់ពួកគេទ្រង់បានជ្រើសរើសការចាកចេញពីគ្រួសាររាជវង្សនិងទំនួលខុសត្រូវទាំងអស់ ដោយជ្រើសរើសបន្តអាជីពជារ៉ាម៉ូដែលជំនួសរាជបល្ល័ង្កវិញមនុស្សមួយចំនួនប្រហែលជាគិតថានេះស្រដៀងទៅនឹងគោលអ្នកមានដែលធ្វើការដើម្បីតែបាត់ពិសោធន៍ដោយនឹកគិតថារូបគេអាចត្រឡប់ទៅរកទ្រព្យសម្បត្តិគ្រួសាររបស់ខ្លួនវិញជាក់ជាមិនខានឡើយប៉ុន្តែនីកូឡាយបានយកចិត្តទុកដាក់ចំពោះអាជីពជារ៉ាបង្ហាញម៉ូដរបស់ទ្រង់ហើយពិតជាជោគជ័យខ្លាំងណាស់
ដោយមានព្រះមេដាបិតារបស់ទ្រង់ថែមទាំងគាំទ្រជំរឿនរបស់ព្រះអង្គម្ចាស់ទៀតផង ដោយទ្រង់បានទទួលឱកាសដ៏ធំជ្រើសរើសរបស់ខ្លួននៅពេលដែលក្រុមហ៊ុនបឺបេរីបានជើញទ្រង់ឲ្យចូលរួមក្នុងកម្មវិធីរបស់ពួកគេហើយនៅពេលនោះហើយបានធ្វើឲ្យមនុស្សគ្រប់គ្នាចាប់អារម្មណ៍ជាមួយនឹងរូបរាងនិងភាពតាក់ទាញរបស់នីកូឡាស់ជាខ្លាំងដោយទទួលបានងារជាព្រះបរិសុទ្ធដែលមានក្មេងស្រីជាច្រើននៅអឺរ៉ុបចង់រៀបការជាមួយទ្រង់បានចាប់ផ្ដើមបង្ហាញខ្លួនក្នុងកម្មវិធីបង្ហាញម៉ូដប្រណិតៗជាច្រើន ในឆ្នាំ2023មានរឿងដ៏ធំមួយបានកើតឡើងនៅប្រទេសដាណឺម៉ាកម្ចាស់ស្ត្រីម៉ាក្រេតធូបានធ្វើសេចក្តីប្រកាសមួយដែលធ្វើឲ្យប្រទេសនេះក៏ក្រាស់តែម្ដងព្រះនាងមានព្រះបន្ទូលថាព្រះអម្ចាស់នីកូឡៃនឹងឡើងត្រូវបានគេហៅថាជាព្រះអម្ចាស់ស្អីទៀតហើយហេតុអ្វីបានជាទ្រង់ធ្វើបែបនេះជាការប្រសាណាស់នេះប្រែថាព្រះអម្ចាស់នីកូឡៃចង់មានជីវិតបែបផ្សេងឆ្ងាយពីកិច្ចការរាជវង្ស ព្រះមហាក្សត្រយ៉ានីបានគិតថាវាជាការល្អបំផុតដែលអនុញ្ញាតឲ្យទ្រង់ជ្រើសរើសផ្លូវរបស់ខ្លួនដោយគ្មានការទទួលខុសត្រូវរបស់រាជវង្សនោះទេមជ្ឈសត្រីក៏ចង់ឲ្យទ្រង់អាចគ្រប់គ្រងខ្លួនឯងផ្នែកហិរញ្ញវត្ថុមិនអាស្រ័យលើលុយរបស់គ្រួសាររាជវង្សទៀតដូចគ្នាការសម្រេចចិត្តនេះបានធ្វើឲ្យមានមតិលើកឡើងជាច្រើនមនុស្សមួយចំនួនបានយល់ស្របជាមួយព្រះមហាក្សត្រយ៉ានីដោយគិតថាវាជាចលនាត្រឹមត្រូវសម្រាប់ព្រះអម
ហើយបានបញ្ជាក់ថាវាអាចរៀបធွားសម្រាប់ត្រង់ហើយអាចធ្វើបាបគ្រួសាររាជវង្សដាណឺម៉ាកក្រោយមកនាយកឆ្នៃមុតថ្មីរបស់ឌីអ័របានកសម្គាល់ឃើញត្រង់ហើយបានតាក់ទាញនីកូឡៃមកធ្វើជាគំរូបាងឆាដ៏មានកិត្តិយសភាពបំផុតនីកូឡៃបច្ចុប្បន្ននេះកំពុងរកលុយបានច្រើនហើយរីករាយនឹងភាពជោគជ័យរបស់ត្រង់ នៅទីបញ្ចប់ភាពសង្ហាពិតជាអាចទទួលបានរង្វាន់សម្រាប់ជីវិតយ៉ាងច្បាស់ជាពិសេសនៅពេលបោកសំនឹងការខិតខំប្រឹងប្រែងនិងទេពកោសល្យរបស់ខ្លួននោះដូច្នេះហើយបានជាសំណួរសួរថាតានរីណាដែលមានសំណាងអាចយកឈ្នះបេះដូងរបស់ទ្រង់ចម្លើយនោះគឺមិត្តរួមថ្នាក់វិទ្យាល័យរបស់ព្រះអម្ចាស់ដែលមានឈ្មោះថាបេនីឪពុករបស់បេនីគឺជាប្រធានធនាគារដេនីសដូច្នេះនាងមកពីគ្រួសារអ្នកមានស្រុកស្ដំដូចគ្នា នាងនិងនីកូឡៃបានស្គាល់គ្នាតាំងពីនៅវិទ្យាល័យហើយបង្កើតទំនាក់ទំនងយ៉ាងស៊ីជម្រៅបំផុតមួយដំបូងឡើយពួកគេរក្សាទំនាក់ទំនងជាលក្ខណៈឯកជនប៉ុន្តែនៅពេលពួកគេកាន់តែមានអាយុច្រើនអ្នកទាំងពីរក៏ចាប់ផ្ដើមនិយាយអំពីអាពាហ៍ពិពាហ៍ហើយរឹតតែបើកចំហអំពីរឿងនេះចេញមកក្រៅផងដែរពួកគេបានចំណាយពេលនៅជាមួយគ្នាដើរទិញអីវ៉ាន់ហើយចំណងស្នេហានេះកាន់តែជ្រាលជ្រៅខ្លាំងឡើង តែទោះបីជាបែបណាក៏ដោយនៅពេលដែលព័ត៌មានបានចុះផ្សាយមានមនុស្សជាច្រើនមិនបានផ្ដល់ពោជ័យដល់ពួកគេនោះទេទោះទៅវិញពួកគេបានចំអកឲ្យអ្នកទាំងពីរទៀតផងអ្នកខ្លះបានរិះគន់រូបរាងរបស់បេនីហើយបានប្រៀបធៀបនាងទៅនឹងម្ដាយរបស់នីកូឡៃដោយនិយាយថានាងមើលទៅមិនដូចមិត្តស្រីរបស់ទ្រង់ទេប៉ុន្តែស្នេហាពិតមិនមែនសំដៅលើរូបរាងឬឋានៈសង្គមតែម្យ៉ាងទេ ដរាបណាព្រះអម្ចាស់នីកូឡាស្រឡាញ់បេននីនោះប្រកាសជាគ្មានបញ្ហាអ្វីទាំងអស់សូម្បីតែមេដារបស់នីកូឡៃគឺម្ចាស់ស្ត្រីវែនយ៉ាលីបានយល់ព្រមលើអាពាហ៍ពិពាហ៍របស់ពួកគេដោយគិតថាអ្នកទាំងពីរបានឆ្លងកាត់ការតស៊ូជីវិតផ្ទាល់ខ្លួនសម្រាប់ស្នេហានិងអាពាហ៍ពិពាហ៍មួយនេះដំណើរជីវិតរបស់ម្ចាស់ស្ត្រីវែនយ៉ាលីគឺជាការបំផុសគំនិតដ៏ល្អបំផុតមួយព្រះនាងពូកែខាងការសិក្សាតាំងពីតូចរៀននៅបរទេស នៅប្រទេសផ្សេងៗនឹងនិយាយបានច្រើនភាសាស្នេហាមិនអាចកំណត់ព្រំដែនបាននោះទេហើយជីវិតយើងរឿងយើងមិនអាចឲ្យអ្នកដទៃមកកំណត់បានដូចគ្នានីកូឡាសនិងបេនីបានរកឃើញសុភមង្គលជាមួយគ្នាដោយមេដាបិតារបស់ទ្រង់បានធ្វើនៅពេលពួកគេរៀបការទោះបីជាមានការរិះគន់ណាមួយដែលពួកគេប្រឈមមុខក៏ដោយវែនជាលីបានលែងលះគ្នាក្នុងឆ្នាំ2005 ហើយបានទទួលប្រាក់ដល់ច្រើននិងផ្ទះមួយខ្នងទៅកាន់រូបនាងបន្ទាប់មកនាងបានរៀបការម្ដងទៀតជាមួយអ្នកលក់ពេជ្រវ័យក្មេងម្នាក់ប៉ុន្តែបានត្រឹមតែពីខែតែប៉ុណ្ណោះអាពាហ៍ពិពាហ៍នោះក៏មិនស្ថិតស្ថេរដែរដោយអ្នកទាំងពីរបានលែងលះគ្នាដោយនិយាយថាពួកគេមានតម្លៃខុសគ្នា
Bà hẹn như chung mùa là hết, đà Nicholas mình chọn khai kết sạch hai chỗ chất nâng chạp dù ai chíp chỉ ra mô đèl. À bìa bìa rộng bà mẹ đà bày đà trúng, bà hẹn chung mẹ ở tiệm bốn một lời rù bà ông mà chà. Hai trúng có một mình chung nữa lưu à bìa bìa rì chú vốn bằng to tiền. Đồ chung này hai bà ông mà chà bàn chả rỡ nạch chụp mật rùm thân ạ với chìa lấy. Hai bằng to ai chíp chỉ ra mô đèl đà trúng sổ lãnh chung nô huynh. Tên ít trúng ai kì riêng ná. Bà ông mà chàng Nicolai bàn chả rơ phở mũi đai khô phì vùng trọc cố rô bọc bà ông. Đòi chậm cho ai chíp chả ra bằng hành mốt nâng xin này há kà rung vùng xung cúm rô bọc luôn. Tao chùm rỡ, ca sổ lãnh, ca chô chất, ca pinh chất rô bọc dưỡng, bịch chì gạch tá xâm khán nơi khăn nông chư vất mên tê. Tao dưỡng ai tiên mê riêng lò vầy khá lá vì đồng nào chư vất rô bọc bà ông mà chàng Nicolai. Ta nhẹ thật lọp thôi ca xâm ra chất khó vì ca rầm vâng tục rô bọc xung cúm rư bà bình ní cửa xá đai rư tê. Xôm cha rầm lách bác bí sát rư cầm nợ rô bọc này tặng ọc ní nè khả năng mật tệ dụng bó khăn cao một video mới nì. Cầm lấy chụp biệt subscribe xong rạp video thamay thamay bằng tuộm. O cún chung rượu liền.